នឹងចេញវីដេអូមកសុំចិត្តបងប្អូនដែលលក់អីវ៉ាន់ចាប់ហួយមិនថាលក់ជាប្រភេទស្បៀងដែលបងប្អូនកំពុងតែត្រូវការទិញណាអញ្ចឹងខ្ញុំសុំចិត្តសុំចិត្តសុំលើកម្រាមដៃ10ថាកុំឲ្យឡើងថ្លៃអីអូយធ្វើម៉េចឥឡូវនេះកំពុងមានអាសន្នហើយសុំចិត្តថាមិនបានជួយអីក៏យើងអាចជួយបានថាសុំរក្សាតម្លៃនៅដដែលណាអាចនិយាយថាមិនបានជួយជាអីក៏បានដែរសុំតែកុំឲ្យឡើងថ្លៃទៅបានហើយអ្នកនរគ្នាព្រោះអីឥឡូវហ្នឹងកំពុងតែមានអាសន្នខ្លាំងហើយក៏យើងត្រូវតែធ្វើការជំនួយខ្លាំងជូនទៅដល់បងប្អូនភេសឹកហើយនិងបងបងទាហានឯគាត់កំពុងតែការពារទឹកដីរបស់យើងដែលថៃវាឈ្លានពានទឹកដីរបស់យើងចង់វាយលុកទឹកដីរបស់យើងអញ្ចឹងសុំគុំឡើងថ្លៃអីអ្នកនរគ្នាខ្ញុំឃើញអូសមកអត់ផុតទីតាំងផឹកមកខ្ញុំដេកលក់ហ្មងខ្ញុំឃើញអូសមកខ្ទង់ម៉ោង4ម៉ោង5ព្រឹកនេះខ្ញុំឃើញបងប្អូនដែលគាត់មកពីខាងច្រកប៉ោយប៉ែតណាគាត់ថាអត់មានឡានជិះទេឡានជិះឡានក្រុងគឺគេយកគាត់100ឡានទៅ300ហេតុអីបានធ្វើអញ្ចឹងបងប្អូនខ្មែរយើងមានឈាមជាប់ជាខ្មែរហេតុអីមិនខ្មែរជួយខ្មែរទៅយើងចាំបាច់ឡើងថ្លៃយកលុយមកប្រើនឹងតែអីយើងយកធ្វើអ្នកមានមិនមែនកុំធ្វើអញ្ចឹងបានអត់កុំមកពេលមានអាសន្នហើយយើងឆ្លៀតពេលឆ្លៀតឱកាសយកធ្វើអញ្ចឹងរឿងអញ្ចឹងណាយកអត់អាណិតថាខ្មែរគ្នាឯងកំពុងមានអាសន្ននេះមិនមែនយើងរកលុយបានថ្ងៃហ្នឹងហើយយើងធ្វើអ្នកមានស្អែកទេណាហើយខ្ញុំឃើញវីដេអូមួយទៀតទឹកសុទ្ធធម្មតាដល់តម្លៃ1000ពេលបងប្អូនភៀសសឹកទៅទិញលក់គ្នាមកដល់2000ហេតុអីហើយបានលក់ឡើងថ្លៃទាំងដែលឥឡូវកំពុងមានអាសន្នគេត្រូវការជំនួយស្បៀងអាហារអំបកក៏អញ្ចឹងដែរអ្នកនរគ្នាខ្ញុំឃើញអំបកក៏ឡើងថ្លៃដែរហេតុអីមិនលក់នៅតម្លៃដែរសមរម្យទោះអ្នកឯងចំណេញតិចតួចទៅក៏ធ្វើទៅលក់ទៅប៉ុន្តែកុំអាលក្ខណៈឡើងហួសហេតុពេកយើងរកស៊ីរកស៊ីរហូតដែរមិនរកស៊ីមួយថ្ងៃគេបិទតូបណាបងបងបងដល់គ្នាដែរអាជីវករលក់អីបានចាប់ហួយមិនថាលក់អីក៏ដែរដែរឥឡូវនេះកំពុងតែត្រូវការស្បៀងខ្លាំងមែនតែនសូមបងបងដល់គ្នាអាជីវករទាំងអស់សូមរក្សានៅតម្លៃដដែលកុំដំឡើងតម្លៃអីយើងមានឈាមជាប់ជាខ្មែរសូមបងប្អូនទាំងអស់គ្នាជួយខ្មែរដូចគ្នាផងហើយអាណិតបងបងទាហានដែលគាត់កំពុងតែវាលុកទៅខាងសៀមនោះដែលតតមួយសៀមដែលវាលុកមកខ្មែរនេះយើងគ្មានអីខាងក្រៅពីជួយគ្នាទៅវិញទៅមកសាមគ្គីគ្នាទេខ្ញុំសូមលើកម្រាមដៃ10អ្នកគ្នា។